នៅក្នុងថ្ងៃនេះពីកម្មវិធីនឹងលើកយកនៅប្រធានបទពាក់ព័ន្ធទៅនឹងជំងឺទឹកនោមផ្អែមដោយដែលលោកអ្នកបានដឹងហើយថាប្រធានបទតកតងទៅនឹងជំងឺទឹកនោមផ្អែមនោះគឺយើងបានលើកឡើងច្រើនប៉ុន្តែយើងចាប់យកនៅផ្នែកផ្សេងផ្សេងគ្នាហើយទៅលើបញ្ហាប្រឈមផ្សេងផ្សេងគ្នានៅក្នុងថ្ងៃនេះយើងក៏បានការអញ្ជើញចូលរួមផងដែរពីសំណាក់លោកវិជ្ជបណ្ឌិតសាហុកបានដែលជាវិជ្ជបណ្ឌិតឯកទេសជំងឺទឹកនោមផ្អែមនិងក្រពេញអកម៉ូននៃមន្ទីរពេទ្យកាលម៉ែតនៅក្នុងថ្ងៃនេះយើងនឹងលើកយកអំពីបញ្ហាអ្នកជំងឺទឹកនោមផ្អែមនិងជំងឺស្លេកស្លាំងពីព្រោះថាអ្នកជំងឺទឹកនោមផ្អែមនោះគឺប្រឈមទៅនឹងបញ្ហាជាច្រើននៅក្នុងនោះជំងឺស្លេកស្លាំងក៏យើងសង្កត់ឃើញថាការឡើងច្រានទៅលើអ្នកជំងឺទឹកនោមផ្អែមដែរដើម្បីលំអិតនៅប្រធានបទនេះសូមអនុញ្ញាតជួបជាមួយនឹងលោកវិជ្ជបណ្ឌិតដូចតទៅចា៎សូមជម្រាបសួរលោកវិជ្ជបណ្ឌិតចា៎បាទសូមជម្រាបសួរកញ្ញាសុធារីបាទចា៎សូមអរគុណលោកវិជ្ជបណ្ឌិតសម្រាប់ការអញ្ជើញចូលរួមសាជាថ្មីម្ដងទៀតយើងនៅតែបន្តផ្ដោតទៅលើបញ្ហាជំងឺទឹកនោមផ្អែមនៅក្នុងថ្ងៃនេះដូចនេះខ្ញុំបានបញ្ជាក់ទស្សនវិជ្ជាដែរហើយយើងក៏បានឃើញជាបបិសោតស្រាប់ជាពិសេសសម្រាប់លោកវិជ្ជបណ្ឌិតដែលជាអ្នកជំនាញជំងឺទឹកនោមផ្អែមក៏បានជួបប្រទះទៅលើករណីអ្នកជំងឺទឹកនោមផ្អែមជួបតែតានឹងជំងឺស្លេកស្លាំងអញ្ចឹងចង់ដឹងថាតើហេតុអីបានជាអ្នកជំងឺទឹកនោមផ្អែមគឺកើតមាននៅជំងឺស្លេកស្លាំងនេះបាទសូមអរគុណបាទជាបឋមសូមជម្រាបសួរដល់ទូរទស្សន៍សាធារណជនដែលកំពុងតាមដានស្ដាប់កម្មវិធីសុខភាពរបស់ BTV បាទជាការពិតណាស់ជំងឺទឹកនោមផ្អែមវាជាជំងឺរ៉ាំរ៉ៃមួយហើយវាអាចបង្កឲ្យមាននៅផលវិបាកនានាជាច្រើនហើយនៅក្នុងនោះផងដែរយើងសង្កេតឃើញថាអ្នកជំងឺទឹកនោមផ្អែមក៏មានការកើតឡើងនៃជំងឺស្លេកស្លាំងផងដែរហើយជាបឋមខ្ញុំចង់រំលឹកជូនថាការស្លេកស្លាំងនេះគឺត្រូវបានគេកំណត់ដោយការថយចុះនៃកម្រិតក្រពះឈាមក្រហមនៅក្នុងឈាមហើយនៅក្នុងការអនុវត្តជាក់ស្ដែងដើម្បីកំណត់ថាអ្នកជំងឺម្នាក់មានអាការៈឬក៏ជំងឺស្លេកស្លាំងឬអត់គឺយើងត្រូវបូមឈាមយកទៅពិនិត្យដើម្បីមើលកម្រិតអេម៉ូឃ្លោប៊ីនចា៎គួរបញ្ជាក់ផងដែរថាកម្រិតអេម៉ូឃ្លោប៊ីននេះវាឆ្លុះបញ្ចាំងអំពីថាតើការស្លេកស្លាំងនោះធ្ងន់ឬក៏ស្រាលចា៎អេម៉ូឃ្លោប៊ីននេះគឺចង់សម្ដៅទៅលើក្រពះឈាមក្រហមឬក៏យ៉ាងម៉េចដែរបាទអេម៉ូឃ្លោប៊ីននេះវាគឺជាផ្នែកមួយនៃក្រពះឈាមក្រហមជាប្រូតេអ៊ីនដែលអេម៉ូឃ្លោប៊ីននេះមានមុខនីតិយ៉ាងសំខាន់ពីព្រោះវាជាអ្នកភ្ជាប់ជាមួយនឹងអុកស៊ីហ្សែនហើយក្រពះឈាមក្រហមដឹកនាំអុកស៊ីហ្សែនតាមរយៈការភ្ជាប់ជាមួយអេម៉ូឃ្លោប៊ីននេះទៅកាន់សរីរាង្គនានានៅក្នុងរាងកាយរបស់យើងបាទជាធម្មតាកម្រិតអេម៉ូឃ្លោប៊ីនធម្មតាសម្រាប់មនុស្សស្រីគឺវានៅចន្លោះពី12ទៅ15ក្រាមក្នុង1លីត្រឈាមហើយសម្រាប់មនុស្សប្រុសវិញគឺអាចខុសគ្នាតិចតួចអាចពី13ទៅ17ក្រាមក្នុង1លីត្រឈាមនៅពេលដែលកម្រិតអេម៉ូឃ្លោប៊ីននេះថយចុះនោះមានន័យថាអ្នកជំងឺមានអាការៈជំងឺស្លេកស្លាំងហើយចា៎ហើយការស្លេកស្លាំងនេះទៀតសោតគេអាចបែងចែកបានជា2ធំធំគឺការស្លេកស្លាំងស្រួចស្រាលមានន័យថាវាកើតឡើងរហ័សភ្លាមភ្លាមវាអាចបង្កឡើងដោយការហូរឈាមឬក៏ការបែកក្រពះឈាមឧទាហរណ៍ក្នុងករណីគ្រុនចាញ់បែកក្រពះឈាមឡាក់ឡាក់ហើយនឹងទម្រង់មួយទៀតគឺជាការស្លេកស្លាំងរ៉ាំរ៉ៃដែលជាការថយចុះនៃអេម៉ូឃ្លោប៊ីនឬក៏ក្រពះឈាមក្រហមនេះដោយសន្សំក្នុងរយៈពេលយូរហើយសម្រាប់ប្រធានបទយើងថ្ងៃនេះគឺយើងនឹងរៀបរាប់ពាក់ព័ន្ធរវាងជំងឺទឹកនោមផ្អែមហើយនឹងការស្លេកស្លាំងរ៉ាំរ៉ៃបាទចាហើយចំពោះមូលហេតុដែលអាចបង្កឲ្យមានការស្លេកស្លាំងលើអ្នកជំងឺទឹកនោមផ្អែមនេះគឺយើងសង្កេតឃើញថាជំងឺទឹកនោមផ្អែមវាមិនបង្កឲ្យមានការស្លេកស្លាំងដោយផ្ទាល់នោះទេ
ក៏ប៉ុន្តែជំងឺទឹកនោមផ្អែមករណីដែលយើងព្យាបាលប្រមាណត្រឹមត្រូវហើយវាវត្តក្នុងរយៈពេលវាវិវត្តក្នុងរយៈពេលយូរវានឹងបង្កឲ្យចេញនូវផលវិបាកទៅលើតម្រងនោមដោយសារតម្រងនោមមានមុខងារក្នុងការផលិតអរម៉ូនមួយយ៉ាងដែលទៅភ្ញួយក្របឈាមទៅចុចទៅភ្ញួយខួរឆ្អឹងឲ្យផលិតក្របឈាមដូច្នេះអ្នកជំងឺទឹកនោមផ្អែមដែលមានផលវិបាកខ្សោយតម្រងនោមរ៉ាំរ៉ៃនឹងមានការវិវត្តទៅរកការស្លេកស្លាំងខ្វះក្របឈាមហើយមួយវិញទៀតគេបានធ្វើការសិក្សាគេឃើញថាអ្នកជំងឺទឹកនោមផ្អែមប្រើប្រាស់ឱសថក៏មានហានិភ័យខ្ពស់ប្រឈមទៅរកការស្លេកស្លាំងផងដែរដែលក្នុងនោះមានឱសថមេតហ្វកមីនថ្នាំបញ្ចុះសម្ពាធឈាមពពក ERC ហើយនឹងថ្នាំបញ្ចុះទឹកនោមចាសូលីឌីនជូនក៏ដូចជាថ្នាំខ្លាញ់ពពក Fibrat ផងដែរចាចំណុចនេះលោកវិចិត្រចង់សម្ដៅថាអ្នកជំងឺទឹកនោមផ្អែមគួរជៀសវាងប្រើប្រាស់ថ្នាំទាំងអស់នោះឬក៏នៅក្នុងកម្រិតណាមួយមែនតើទៅមិនមែនបានន័យថាថ្នាំនេះធ្វើឲ្យអ្នកជំងឺទៅជាស្លេកស្លាំងនោះទេចាគ្រាន់តែគេសង្កេតឃើញថាអ្នកជំងឺដែលប្រើប្រាស់ថ្នាំទាំងនេះមានហានិភ័យវិវត្តទៅរោគភាពស្លេកស្លាំងច្រើនជាងអ្នកដែលមិនមានប្រើប្រាស់ឱសថមានន័យថាអ្នកដែលមិនមានទឹកនោមផ្អែមមិនមានប្រើប្រាស់ឱសថទាំងនេះប៉ុន្តែយ៉ាងណាក៏ដោយគេមិនមានតន់មានការពយល់ជាមេកានិសច្បាស់លាស់យ៉ាងណានោះទេគ្រាន់តែជាការទាញអារម្មណ៍ថាអ្នកជំងឺទឹកនោមផ្អែមប្រឈមទៅនឹងស្លេកស្លាំងចាមានន័យថាមានហានិភ័យខ្ពស់ជាងអ្នកដែលមានសុខភាពល្អធម្មតាបាទចាអញ្ចឹងនៅពេលដែលអ្នកជំងឺដែលឈានដល់ដំណាក់កាលកើតមានជំងឺស្លេកស្លាំងយើងអាចចាត់ទុកថាគាត់កំពុងតែស្ថិតនៅក្នុងដំណាក់កាលគ្រោះថ្នាក់ដែរឬទេបាទជាការពិតណាស់ជំងឺស្លេកស្លាំងវាអាចបង្កជាការរំខានឬក៏ជាគ្រោះថ្នាក់ទៅដល់អ្នកជំងឺក៏ប៉ុន្តែវាអាស្រ័យទៅលើកម្រិតនៃការស្លេកស្លាំងនោះផងដែរចាប្រសិនបើអ្នកជំងឺគាត់មានអាការៈស្លេកស្លាំងតិចតួចមានន័យថាកម្រិតអេម៉ូក្លូប៊ីនរបស់គាត់ថយចុះតែថយចុះក្នុងកម្រិតតិចចាគាត់អាចនៅលើស10ក្រាមក្នុង1លីត្រហើយដូច្នេះទេពេលខ្លះគាត់មិនមានរោគសញ្ញាអ្វីឡើយចាឬក៏ប្រសិនបើមានគឺមានតិចតួចតែផ្ទុយទៅវិញប្រសិនបើអ្នកជំងឺមានកម្រិតស្លេកស្លាំងនោះមធ្យមមានន័យថាអេម៉ូក្លូប៊ីនរបស់គាត់ចុះក្រោម10ក្រាមក្នុង1លីត្រពេលនោះអ្នកជំងឺអាចចាប់ផ្ដើមមាននៅរោគសញ្ញាស្លេកស្លាំងមួយចំនួនដែលអាចជាការរំខានដល់គាត់ហើយលើសពីនេះទៅទៀតប្រសិនបើអ្នកជំងឺមានការស្លេកស្លាំងធ្ងន់ធ្ងរកម្រិតអេម៉ូក្លូប៊ីនរបស់គាត់ទាបជាង8ក្រាមក្នុង1លីត្រនោះអ្នកជំងឺនឹងមានស្ដែងចេញនៅរោគសញ្ញានៃជំងឺស្លេកស្លាំងហើយអ្វីដែលគេព្រួយបារម្ភនោះគឺអ្នកជំងឺដែលមានបញ្ហាសរសៃឈាមបេះដូងស្រាប់ដូចដែលបានជ្រាបរួចហើយអេម៉ូក្លូប៊ីនវាមានមុខងារដឹកនាំអុកស៊ីហ្សែនទៅកាន់គ្រប់សរីរាង្គហើយដូច្នេះការថយចុះនៃអេម៉ូក្លូប៊ីនមានន័យថាអុកស៊ីហ្សែននៅក្នុងខ្លួនដែលត្រូវដឹកនាំទៅកាន់សរីរាង្គសំខាន់នោះក៏មានការថយចុះដែរដូច្នេះហានិភ័យប្រឈមនៃជំងឺសរសៃឈាមបេះដូងការខ្វះអុកស៊ីហ្សែនទៅចិញ្ចឹមសាច់បេះដូងគឺជាក្តីបារម្ភមែនទែនបើសិនជាអ្នកជំងឺនោះគាត់មានជំងឺស្លេកស្លាំងធ្ងន់ធ្ងរបាទអ្វីដែលលោកវិចិត្របណ្ឌិតបានបញ្ជាក់អំបីមេនេះមានន័យថាការថយចុះនៃកម្រិតឈាមក្រហមនៅក្នុងខ្លួនរបស់អ្នកជំងឺទឹកនោមផ្អែមនោះវាមាន3ដំណាក់កាលបើកម្រិតតិចទេយើងអាចដោះស្រាយបានកម្រិតមួយទៀតមធ្យមហើយកម្រិតមួយទៀតធ្ងន់ធ្ងរអញ្ចឹងអាចបញ្ជាក់បានទេអំពីរោគសញ្ញាព្រោះថាអំបីមេនេះលោកវិចិត្របណ្ឌិតបានលើកឡើងថាបើសិនជាចុះតើបន្តិចទេវាអត់មានរោគសញ្ញាអីទេចុះបើនៅក្នុងកម្រិតមួយដែលវាចេញរោគសញ្ញាថាតើមានរោគសញ្ញាអ្វីខ្លះដែលកើតទៅលើអ្នកជំងឺទឹកនោមផ្អែមបាទជាការពិតណាស់ប្រសិនបើវាចុះតិចតួចហើយវាចុះសន្សំនោះមានន័យថាខ្លួនយើងអាចសម្របទៅនឹងស្ថានភាពខ្វះក្របឈាមតិចតួចនេះបានប៉ុន្តែនៅក្នុងករណីដែលក្របឈាមនោះថយចុះដល់ក្នុងកម្រិតមធ្យមឬក៏
ហើយកម្រិតធ្ងន់ធ្ងរអ្នកជំងឺអាចនឹងមានលេចចេញនៅរោគសញ្ញាដូចជាលហិតលហៃអស់កម្លាំងអាចមានអាការៈញ័រទ្រូងចាថប់ទ្រូងអាចមានអាការៈហត់នៅពេលដែលគាត់ប្រឹងពីព្រោះនៅពេលដែលយើងប្រឹងគឺតម្រូវការអុកស៊ីហ្សែនកើនឡើងដោយសារអេម៉ូឃ្លូប៊ីនទាបมันអាចផ្គត់ផ្គង់អុកស៊ីហ្សែនបានគ្រប់គ្រាន់ធ្វើឲ្យយើងមានអាការៈហត់នៅពេលប្រឹងហើយអ្នកជំងឺអាចមានត្រជាក់ចុងដៃចុងជើងអាចមានអាការៈឈឺក្បាលហើយអ្នកជំងឺគឺយើងក៏លេខទៅឃើញគាត់ស្លេកស្លាំងតែម្ដងក្នុងករណីដែលអេម៉ូឃ្លូប៊ីនទាបបាទលោកប្រចាំដែនមានការបញ្ជាក់អាមួយថាពេលវេលានៃការជួបប្រទះទៅលើរោគសញ្ញាទាំងអស់នោះប្រហែលថ្ងៃប្រហែលខែដែរដែលយើងអាចចាត់ទុកថាគាត់កំពុងតែប្រឈមទៅនឹងជំងឺស្លេកស្លាំងពីព្រោះថាសុខភាពរបស់យើងមិនថាតើអ្នកមានជំងឺរ៉ាំរ៉ៃអ្នកដែលគាត់មានស្ថានភាពសុខភាពល្អធម្មតាប៉ុន្តែអ្វីដែលប្រែប្រួលនោះវាដូចគ្នាអញ្ចឹងមានការកំណត់ណាមួយថាឧទាហរណ៍ថាឈឺក្បាលឈឺក្បាលក៏ជាចំណុចមួយនៃរោគសញ្ញានៃជំងឺស្លេកស្លាំងដែរថាតើគាត់អាចសម្គាល់ខ្លួនឯងនៅក្នុងកម្រិតណាដែរដែលយើងអាចចាត់ទុកថាវាជាបញ្ហាប្រឈមទៅនឹងជំងឺស្លេកស្លាំងមែនតើទៅជំងឺស្លេកស្លាំងរ៉ាំរ៉ៃដែលកើតលើអ្នកជំងឺទឹកនោមផ្អែមនេះវាអាចវិវត្តទៅដោយស្ងៀមស្ងាត់ពេលខ្លះវាមិនមានរោគសញ្ញាហើយបើវាសិនជាវាមិនចេញរោគសញ្ញាក៏ពេលខ្លះយើងពុំបានចាប់អារម្មណ៍ដែរដូច្នេះការរកឃើញជំងឺស្លេកស្លាំងលើអ្នកជំងឺទឹកនោមផ្អែមពេលខ្លះគឺយើងរកឃើញនៅពេលដែលយើងឆែកសុខភាពជូនគាត់ទៅតាមការកំណត់របស់គ្រូពេទ្យឧទាហរណ៍គាត់ត្រូវណាត់ជួបគ្រូពេទ្យក្នុងរយៈពេលកំណត់មួយគាត់អញ្ជើញទៅជួបគ្រូពេទ្យគ្រូពេទ្យនឹងឆែកសុខភាពមានការបូមឈាមលក្ខណៈលក្ខអាចនៅពេលខ្លះទោះគាត់មិនទាន់ចេញរោគសញ្ញាក៏យើងអាចរកឃើញថាគាត់មានស្លេកស្លាំងហើយឬករណីខ្លះទៀតគាត់មានអាការៈធ្វើទុកធីងធោងអស់កម្លាំងមានអាការៈឈឺក្បាលគាត់ទៅជួបពិគ្រោះមួយគ្រូពេទ្យគ្រូពេទ្យធ្វើការពិនិត្យឈាមឆែកសុខភាពក៏រកឃើញថាមានស្លេកស្លាំងអីបើចំពោះសំណួរថាតើក្នុងរយៈពេលកំណត់ណាមួយនោះមែនតើទៅគឺมันមានការកំណត់ច្បាស់លាស់ថាអាការៈរយៈពេលប៉ុន្មានគឺអានឹងជាការស្លេកស្លាំងនោះទេបាទចាចាអញ្ចឹងចំណុចនេះសំខាន់មែនតើសម្រាប់អ្នកដែលកើតជំងឺរ៉ាំរ៉ៃដូចជាប្រភេទជំងឺទឹកនោមផ្អែមគឺទីមទីឲ្យមានការជួបពិនិត្យជាមួយនឹងខាងគ្រូពេទ្យជំនាញទៅតាមការណាត់ពីព្រោះថានាងខ្ញុំជឿថានៅពេលដែលបុគ្គលម្នាក់គាត់ដឹងថាគាត់កើតជំងឺរ៉ាំរ៉ៃប្រភេទជំងឺទឹកនោមផ្អែមគាត់នឹងមានការណាត់ជួបដើម្បីពិនិត្យតាមដានទៅលើស្ថានភាពរបស់ខ្លួនប៉ុន្តែបើសិនជានៅក្នុងករណីថាគាត់ឈឺទឹកនោមឈឺថាកើតជំងឺទឹកនោមផ្អែមហើយគាត់បានតាមដានបានទៀងទាត់គឺវាមានកត្តាប្រឈមដែលធ្វើឲ្យស្ថានភាពនោះកាន់តែធ្ងន់ធ្ងរបន្ថែមទៀតលោកប្រចាំដិតអាចបញ្ជាក់បន្ថែមទៀតអំពីផលប៉ះពាល់នៃជំងឺស្លេកស្លាំងទៅលើអ្នកជំងឺទឹកនោមផ្អែមនៅពេលដែលអ្នកជំងឺទឹកនោមផ្អែមកើតមានជំងឺស្លេកស្លាំងបង្កនៅផលប៉ះពាល់យ៉ាងដូចម្ដេចទៀតឬក៏អាចនឹងបង្កផលប៉ះពាល់ដែលធ្វើឲ្យស្ថានភាពជំងឺទឹកនោមផ្អែមរបស់គាត់កាន់តែធ្ងន់ធ្ងរឬក៏យ៉ាងម៉េចដែរបាទការស្លេកស្លាំងនៅពេលដែលវាបង្កចេញជារោគសញ្ញានោះវាធ្វើឲ្យមានផលរំខានពិសេសវាធ្វើឲ្យជីវភាពប្រចាំថ្ងៃរបស់អ្នកជំងឺនោះហើយមានយើងអាចនិយាយបានថាគុណភាពនៃជីវិតនោះមានការថយចុះដោយសារអ្នកជំងឺត្រូវមានអារម្មណ៍លហិតលហៃជាប្រចាំអាចមានអាការៈញ័រទ្រូងថប់ដង្ហើមដូច្នេះគាត់មិនអាចបំពេញការងារឲ្យបានប្រសិទ្ធភាពខ្ពស់ដោយដែលគាត់ធ្លាប់បំពេញបានកាលពីមុននោះទេចា៎ហើយលើសពីនេះទៅទៀតអាការៈស្លេកស្លាំងនេះដោយបានជម្រាបជូនរួចហើយនៅពេលដែលសរីរាង្គរបស់យើងមានក្របជីមក្រហមសម្រាប់ដឹកជញ្ជូនអុកស៊ីហ្សែននោះមិនគ្រប់គ្រាន់វាធ្វើឲ្យសរីរាង្គទាំងឡាយនៅក្នុងខ្លួនយើងនោះក៏វាប្រឈមជាមួយនឹងបញ្ហាផ្សេងផ្សេងផងដែរទាំងបេះដូងទាំងតម្រងនោមទាំងជាលិកានៅចុងជើងគឺសុទ្ធតែប្រឈមអាចនឹងមានបញ្ហា
ឧទាហរណ៍តម្រងនោមនៅពេលដែលយើងខ្វះខាតក្រពះឈាមនោះវាក៏ខ្វះខាតអុកស៊ីសែនហើយជាពិសេសនោះគឺបេះដូងនៅពេលដែលខ្វះខាតអុកស៊ីសែននោះវាអាចស្ដែងចេញនៅជាការឈឺចុកទ្រូងដែលពេលខ្លះវាប្រឈមទៅនឹងការស្លាប់សាច់បេះដូងចា៎បាទហើយនៅអវយវៈជើងអុកស៊ីសែនទៅមិនគ្រប់គ្រាន់ហើយបើករណីអ្នកដែលមានតបៀតសៃឈាមជើងស្រាប់រួចទៀតនោះក៏ប្រឈមទៅនឹងតម្បៅជើងផងដែរបាទចាចាជំងឺស្លេកស្លាំងនេះបើតាមបទពិសោធន៍របស់លោកប្រចាំដិតជួបជាមួយនឹងអ្នកជំងឺផ្ទាល់កើតទៅលើមនុស្សវ័យណាដែរមនុស្សដែលកើតជំងឺទឹកនោមផ្អែមវ័យណាដែរបាទយើងអាចឃើញការស្លេកស្លាំងនេះកើតមានលើអ្នកជំងឺទឹកនោមផ្អែមអីគ្រប់វ័យគ្រប់វ័យតែម្ដងជាពិសេសចំពោះអ្នកជំងឺទឹកនោមផ្អែមដែលគាត់ពុំបានព្យាបាលបានត្រឹមត្រូវហើយមានលេចចេញនៅផលវិបាកតម្រងនោមរ៉ាំរ៉ៃចាប៉ុន្តែយ៉ាងណាក៏ដោយអ្នកដែលមានអាយុច្រើនហាក់មានការប្រឈមជាងអ្នកជំងឺដែលមានវ័យកណ្ដាលចាពីព្រោះអ្នកដែលមានអាយុច្រើនមានវ័យចំណាស់ពេលខ្លះរបបអាហាររបស់គាត់អាចនឹងមិនសមស្របនោះទេចាស់ចាស់គាត់តែងតែចូលចិត្តនៅរបបអាហារណាដែលយើងអាចនិយាយបានថារាងក្រៀមក្រោះមិនសូវមានបន្លែមិនសូវមានសារជាតិចិញ្ចឹមគ្រប់គ្រាន់ចូលចិត្តរបស់គាត់ចាបាទជាហេតុធ្វើឲ្យគាត់មានការខ្វះនៅសារធាតុចិញ្ចឹមចាដែលជាកត្តាមួយធ្វើឲ្យការប្រឈមកើតមានជំងឺស្លេកស្លាំងនោះកាន់តែច្រើនបាទចាបាទប៉ុន្តែយ៉ាងណាក៏ដោយអ្នកជំងឺដែលមានផលវិបាករ៉ាំរ៉ៃជំងឺខ្សោយម្ដងនោមរ៉ាំរ៉ៃគឺសុទ្ធតែអាចលេចចេញនៅជំងឺស្លេកស្លាំងនេះបាទចាលោកប្រចាំដិតអាចជួយគាត់ដោយរបៀបណាដែរទាំងកម្រិតទាបកម្រិតមធ្យមនិងកម្រិតធ្ងន់ធ្ងរបាទសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលមានផលវិបាកខ្សោយតម្រងនោមរ៉ាំរ៉ៃហើយមានកម្រិតស្លេកស្លាំងនឹងធ្ងន់ធ្ងរមានន័យថាអេម៉ូក្លូប៊ីនគាត់ទាបជាង8នៅពេលនោះគ្រូពេទ្យអាចនឹងពិចារណាធ្វើការចាក់បញ្ចូលឈាមពីព្រោះគោលដៅយើងចង់ធ្វើយ៉ាងណាឲ្យកម្រិតអេម៉ូក្លូប៊ីននោះបានឡើងមកលើស8ដើម្បីកាត់បន្ថយនៃហានិភ័យដោយដែលបានជម្រាបជូនអញ្ចឹងការខ្វះការដឹកជញ្ជូនអុកស៊ីសែនទៅកាន់សរីរាង្គសំខាន់ៗនៅក្នុងខ្លួនហើយបន្ទាប់ពីនោះសម្រាប់អ្នកដែលមានកម្រិតអេម៉ូក្លូប៊ីនថយចុះក្នុងកម្រិតមធ្យមអាចលើសពី8ចន្លោះពី8ទៅ10នោះចាគ្រូពេទ្យអាចនឹងពិចារណាធ្វើការផ្ដល់ជូននៅថ្នាំបង្កើនក្រពះឈាមធ្វើការផ្ដល់ជូននៅការបង្រ្កប់ជាតិដែកក៏ដូចជាវីតាមីន B ហើយគួររំលឹកផងដែរថាការស្លេកស្លាំងនេះគឺដោយសារតម្រងនោមចុះខ្សោយមុខងារมันអាចផលិតនៅអស់ម៉ូនសម្រាប់ភ្នួយខួរឆ្អឹងឲ្យផលិតក្របជាបានគ្រប់គ្រាន់ដូច្នេះតម្រូវឲ្យមានការចាក់អស់ម៉ូននេះពីខាងក្រៅចូលទៅដើម្បីជួយជំរុញការបង្កើនក្របជាមនៅក្នុងខ្លួនចាទៅចាក់តាមស្បែកពោះអីហ្នឹងចាចាក់ចូលក្រោមស្បែករបៀបនៃការចាក់គឺប្រហាក់ប្រហែលគ្នាទៅនឹងការចាក់អ៊ីនស៊ូលីនដែរបាទចាដូចគ្នាបាទចាអញ្ចឹងលោកប្រចាំណាត់បានលើកឡើងថាបានជួយសង្គ្រោះតាមរយៈការផ្ដល់នៅក្របឈាមដល់ឈាមអីជាដើមឬក៏ចាក់បង្ការនៅអុកម៉ូនដើម្បីបង្ការក្របឈាមជាដើមនៅពេលដែលយើងជួយសង្គ្រោះគាត់បាននៅក្នុងរយៈពេលដែលយើងត្រូវការសង្គ្រោះបន្ទាន់ហើយនៅពេលក្រោយគាត់អាចវិលត្រឡប់មកសភាពធម្មតាវិញឬក៏យើងត្រូវការជួយគាត់ជាបន្តបន្ទាប់ទៀតបាទជាធម្មតាអ្នកជំងឺដែលមានការខ្សោយតម្រងនោមរ៉ាំរ៉ៃគឺត្រូវការតាមដានជាមួយគ្រូពេទ្យជាប្រចាំទៅតាមការចាត់ចែងរបស់គ្រូពេទ្យការចាក់បញ្ចូលឈាមគឺដើម្បីជួយអ្នកជំងឺឲ្យឆ្លងផុតពីស្ថានភាពប្រឈមធ្ងន់ធ្ងរនៅពេលដែលក្រពះឈាមបានកើនឡើងដល់ក្នុងកម្រិតមួយដែលយើងគិតថាគាត់អ
ាចសวัสดิភាពក្នុងមួយជំហានហើយយើងត្រូវធ្វើយ៉ាងណារក្សានៅកម្រិតអេម៉ូក្លូប៊ីននោះឲ្យបាននៅក្នុងកម្រិតល្អក្នុងរយៈពេលទៅមុខទៀតហើយដូច្នេះការចាក់អកម៉ូនជួយបង្កើនក្របឈាមនិងទប់ក្របឈាមឲ្យនៅនឹងនោះនេះវាទាមទារការតាមដានជាមួយគ្រូពេទ្យអញ្ចឹងនៅតែបន្តចាក់ដដែលអាចបន្តចាក់នៅក្នុងរយៈពេលណាមួយគ្រូពេទ្យនឹងធ្វើការតាមដានដោយពិនិត្យមើលក្របឈាមហើយគោលដៅនៃការចាក់ថ្នាំបង្កើនក្របឈាមនេះសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលមានផលវិបាកតម្រងនោមរ៉ាំរ៉ៃនោះគឺយើងចង់ធ្វើយ៉ាងណាឲ្យកម្រិតអេម៉ូក្លូប៊ីននោះនៅក្បែរ10ក្រាមក្នុង1លីត្របាទចា៎បាទប្រសិនបើវាបានដល់គោលដៅល្អហើយអាចនឹងគ្រូពេទ្យសាកល្បងបញ្ឈប់ថ្នាំនោះចា៎បាទហើយប្រសិនបើក្រោយការឈប់វានៅថេរបានក្នុងកម្រិតត្រឹមប៉ុណ្្នេះអានោះគឺយើងអាចនឹងផ្អាកការចាក់ហើយយើងបន្តតាមដានទៅទៀតពីព្រោះចង់មិនចង់នៅអនាគតអាចនឹងមានពេលណាមួយវាមានទំនោរនឹងថយចុះទៅវិញដែរបាទចា៎ចា៎ចឹងនៅក្នុងករណីដែលយើងបញ្ឈប់ការចាក់បង្ការនៅអកម៉ូនដើម្បីបង្ការក្របឈាមហើយកម្រិតឈាមគេហៅកម្រិតឈាមក្រហមរបស់គាត់ហ្នឹងថានៅក្នុងកម្រិតមួយដែលយើងអាចគិតថាវាប្រក់ក្តីឡើងវិញទៀមទីអនអ្នកជំងឺត្រូវថែទាំសុខភាពបែបណាបន្ថែមទៀតដើម្បីឲ្យធានានៅនិរន្តរភាពក្របឈាមរបស់គាត់នោះបាទជាទូទៅអ្នកជំងឺត្រូវតែទទួលទានអាហារឲ្យបានសមស្របមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ហើយការព្យាបាលទៀតសោតគោលដៅនៃការព្យាបាលត្រូវធ្វើយ៉ាងណាឲ្យកម្រិតជាតិស្ករនោះបាន1ណូល្អទី1បាទកម្រិតជាតិស្ករ1ណូល្អដើម្បីធ្វើយ៉ាងណាទប់ស្កាត់ផលវិបាកនៃជំងឺតម្រងនោមរ៉ាំរ៉ៃនេះកុំឲ្យវាវិវត្តទៅមុខលឿនទៀតមែនតើទៅការបែងចែកកម្រិតនៃការខ្សោយតម្រងនោមរ៉ាំរ៉ៃនោះគឺវាមានកម្រិតទី1ទី2ទី3ទី4ហើយនិងទី5ការលេចចេញនៃជំងឺស្លេកស្លាំងភាគច្រើនគេឃើញនៅក្នុងដំណាក់កាលទី4ដំណាក់កាលទី4នោះមានន័យថាតម្រងនោមយើងបំពេញមុខងារលែងបានប្រកដីទៀតហើយក្នុងដំណាក់កាលទី3វាអាចនៅខំប្រឹងទប់ទល់បានចាំថាលេចចេញជាសញ្ញាស្លេកស្លាំងហើយដំណាក់កាលទី4ភាគច្រើនគឺទី4ហើយដំណាក់កាលទី4នេះយើងអាចចាត់ទុកថាជាដំណាក់កាលមួយដែលឈានទៅដល់ការខូចតម្រងនោមដែរទេបាទជាការខូចតម្រងនោមរ៉ាំរ៉ៃក្នុងដំណាក់កាលទី4ដែលមានលេចចេញនៅផលវិបាកដែលមានលេចចេញនៅផលវិបាកស្លេកស្លាំងលើសពីនោះទៅទៀតក៏អាចមាននៅផលវិបាកមួយចំនួនផ្សេងទៀតដែរដូចជាការចាល់ជាតិអ៊ុយរ៉េការចាល់ជាតិប៉ូតាស្យូមការចាល់ទឹកឲ្យមានអាការៈហើមលាក់ម្លាក់ដែលតម្រងនោមវាមិនអាចបំពេញមុខងារនោះឲ្យបានគ្រប់គ្រាន់ទៀតបាទចុះបើឈានដល់ដំណាក់កាលនោះហើយយើងត្រូវធ្វើយ៉ាងដូចម្ដេចទៀតជាទូទៅអ្នកជំងឺអាចត្រូវជួបជាមួយនឹងគ្រូពេទ្យឯកទេសខាងតម្រងនោមដើម្បីលោកធ្វើការវិតម្លៃធ្វើការជូននៅការព្យាបាលអាចមានជាថ្នាំអាចមានជាដំបូលមានរបៀបរបបនៃការទទួលទានអាហារទឹកបរិមាណអំបិលលក្ខណៈលក្ខដើម្បីបង្ការនៅការលើសនៅសារជាតិទាំងនោះហើយមែនតើទៅអាចមានពេលខ្លះបងប្អូនយើងក៏តែចំណាំនិយាយថាលើសជាតិពុលខ្សោយតម្រងនោះធ្វើឲ្យលើសជាតិពុលក្នុងនេះគឺចង់និយាយអំពីអ៊ុយរ៉េពីក្រេអាទីនីនហើយនិងប៉ូតាស្យូមអីអស់ទាំងនោះឯងបាទដែលមុខងារតម្រងនោះមិនអាចធ្វើការបានធម្មតាជាទូទៅវាត្រូវបញ្ចេញសារជាតិទាំងនោះតាមទឹកនោមតាមតម្រងនោមតែដោយសារវាចុះខ្សោយដូច្នេះសារជាតិនោះវាចាល់នៅក្នុងខ្លួនក៏ឲ្យមានធ្វើទុកបាទបើឈានដល់ដំណាក់កាលនោះហើយគឺផ្ទេរមុខងារនេះទៅឲ្យខាងគ្រូពេទ្យខាងផ្នែកតម្រងនោមបាទតែកត្តាសំខាន់ខាងគ្រូពេទ្យជំនាញជំងឺទឹកនោមផ្អែមពិនិត្យតាមដានជំនន់ហើយក៏មានការសហការជាមួយនឹងគ្រូពេទ្យជំនាញផ្សេងទៀតដែរបាទជាការពិតណាស់នៅក្នុងករណីនេះគឺគ្រូពេទ្យនឹងសហការគ្នាគ្រូពេទ្យទឹកនោមផ្អែមនឹងផ្ដល់យោបល់ផ្ដល់ការព្យាបាលធ្វើយ៉ាងណាឲ្យជាតិស្ករបានដល់គោលដៅល្អ
ហើយគ្រូពេទ្យខាងតម្រងនោមលោកនឹងចាត់ចែងកិច្ចការតាក់ទងរឿងតម្រងនោមធ្វើយ៉ាងណាឲ្យស្ថានភាពអ្នកជំងឺបាននឹងណូបាទដូចដែលទស្សនិកជនបានស្ដាប់នៅការលើកឡើងក៏ដូចជាការបកស្រាយយ៉ាងក្បោះក្បាយរបស់លោកវិចិត្របណ្ឌិតអំបញ្ញមិញនេះយើងមើលឃើញថាអ្នកជំងឺទាំងនោមផ្អែមគឺប្រឈមខ្លាំងមែនតើកាលមានជំងឺស្លេកស្លាំងដែលវាអាចឈានទៅដល់ការខូចតម្រងនោមជាដើមដែលជាបញ្ហាមួយដែលយើងត្រូវតែយកចិត្តទុកដាក់នៅក្នុងការថែរក្សាសុខភាពមិនថាតែយើងផ្ដោតទៅលើអ្នកជំងឺទាំងនោមផ្អែមមិនតែប៉ុណ្ណោះទេយើងចង់បញ្ជ្រាបនៅចំណេះដឹងទាំងអស់នេះចែករំលែកជូនទៅដល់ទស្សនិកជនដទៃទៀតដែលកំពុងតែធ្វើយ៉ាងណាថែរក្សានៅស្ថិរភាពសុខភាពល្អរបស់យើងកាន់តែយូរអង្វែងបន្ថែមទៀតអញ្ចឹងឥឡូវនេះចង់ឲ្យលោកវិចិត្របណ្ឌិតបង្ហាញអំពីវិធានការសំខាន់ៗដែលទាំងអ្នកជំងឺទឹកនោមផ្អែមទាំងអ្នកដែលគាត់មានសុខភាពល្អធម្មតាតើតើយើងគួរតែអនុវត្តនៅវិធីសាស្ត្របែបណាដើម្បីធានាថាសុខភាពរបស់យើងល្អមិនជួបនឹងបញ្ហាជំងឺស្លេកស្លាំងបាទសម្រាប់បងប្អូនដែលពុំទាន់មានជំងឺទឹកនោមផ្អែមទេនោះសូមបងប្អូនធ្វើការប្រុងប្រយ័ត្នចំពោះសុខភាពជាពិសេសគឺរបៀបរបបនៃការរស់នៅរបស់យើងដែលក្នុងនោះវាមានសំខាន់សំខាន់នោះគឺរបបអាហារនិងការធ្វើលំហាត់ប្រាណពាក្យថារបបអាហារគឺមិនមែនបានន័យថាតមនោះទេក៏ប៉ុន្តែចង់រំលឹកជូនថាសូមធ្វើការប្រុងប្រយ័ត្នចំពោះអ្វីដែលយើងទទួលទានយើងគួរជ្រើសរើសយកអាហារណាដែលល្អសម្រាប់សុខភាពជៀសវាងការទទួលទាននៅអាហារទាំងឡាយណាដែលផ្អែមខ្លាំងពេកចា៎ដែលប្រៃខ្លាំងពេកហើយកុំទទួលទានអាហារណាដែលមានខ្លាញ់ច្រើនពេកក្នុងបរិមាណលើសលប់ពេកដែលជាហាច់ដែលជាហេតុអាចបង្កឲ្យយើងនឹងទៅជាមានលើសគីឡូធាត់ហើយប្រឈមទៅនឹងជំងឺដង្កាត់ផ្សេងៗការធ្វើលំហាត់ប្រាណក៏មានសារៈសំខាន់ដែរសម្រាប់សុខភាពដូច្នេះគួរតែឆ្លៀតយ៉ាងណាដើម្បីធ្វើលំហាត់ប្រាណយ៉ាងតិចឲ្យបាន3ដងក្នុងមួយសប្តាហ៍បាទចាលំហាត់ប្រាណហ្នឹងបើតាមនេះខ្ញុំបានជួបសម្ភារជាមួយនឹងគ្រូពេទ្យដទៃទៀតគាត់បានបញ្ជាក់ឲ្យថាយើងមិនផ្ដោតទៅលើការហាត់ប្រាណទៅលើគេហៅថាក្បាច់ហាត់ប្រាណផ្សេងផ្សេងដែលគ្រូបង្រៀនឯកទេសហ្នឹងគាត់បង្រៀនទេសម្បិតតែយើងធ្វើការងារប្រចាំថ្ងៃឲ្យត្បែកញើក៏ហាត់ប្រាណដែរណាបាទជាការពិតណាការធ្វើលំហាត់ប្រាណនេះគឺចង់សម្ដៅទៅលើការធ្វើសកម្មភាពទាំងឡាយណាក្នុងគោលបំណងឲ្យបានសុខភាពល្អចា៎ដូច្នេះការធ្វើសកម្មភាពនេះមិនសម្ដៅថាទាល់តែជាការធ្វើកីឡាឬក៏ការធ្វើសកម្មភាពផ្លូវការអីណានោះទេមែនតើទៅសកម្មភាពសាមញ្ញៗដែលយើងអាចធ្វើបាននៅក្នុងផ្ទះក៏រាប់ថាជាការធ្វើលំហាត់ប្រាណដែរគ្រាន់តែយើងព្យាយាមធ្វើយ៉ាងណាឲ្យវាបាននៅក្នុងរយៈពេលមួយសមស្របអាច40នាទីទៅ60នាទីមែនមែនថាទៅសង្ងំនៅក្នុងបន្ទប់មួយបិទចិត្តដើម្បីឲ្យបែកញើសហាត់ប្រាណទេណាចាធ្វើម៉េចឲ្យបានចេញសកម្មភាពឲ្យបែកញើសទៀតចាអញ្ចឹងចំពោះអ្នកជំងឺទឹកនោមផ្អែមវិញសំខាន់មែនតើត្រង់ចំណុចនេះព្រោះថាយើងផ្ដោតទៅលើអ្នកជំងឺទឹកនោមផ្អែមនិងជំងឺស្លេកស្លាំងអំបញ្ញមិញនេះលោកប្រចាំដិតបាននិយាយទៅកាន់ប្រជាប្រដ្ឋដែលគាត់មានសុខភាពល្អហើយហើយយើងធ្វើយ៉ាងម៉េចដើម្បីបង្ការកុំឲ្យកើតមានជំងឺទឹកនោមផ្អែមហើយឈានទៅដល់ជំងឺស្លេកស្លាំងដល់ឡាយសម្រាប់អ្នកជំងឺទឹកនោមផ្អែមវិញឥឡូវនេះយើងគួរតែធ្វើបែបណាដើម្បីបញ្ជាក់បានពីបញ្ហាទាំងអស់នេះចា៎បាទសម្រាប់បងប្អូនដែលមានជំងឺទឹកនោមផ្អែមហើយគាត់គួរតែស្វែងរកនៅព័ត៌មានបន្ថែមតកតងទៅនឹងជំងឺទឹកនោមផ្អែមពីប្រភពព័ត៌មានដែលត្រឹមត្រូវចា៎ជៀសវាងការស្វែងរកព័ត៌មានតកតងជំងឺទឹកនោមផ្អែមតែពីប្រភពដែលខុសធ្វើឲ្យគាត់សម្រាប់ចិត្តទទួលការព្យាបាលដែលមិនត្រឹមត្រូវចា៎ហើយលើសពីនេះទៅទៀតអ្នកជំងឺទឹកនោមផ្អែមត្រូវរៀនរស់ជាមួយនឹងទឹកនោមផ្អែមនោះគឺមានន័យថាយើងត្រូវតែអនុវត្តទៅតាមរបៀបរបបនៃការរស់នៅមួយតាមបែបអ្នកស្រឡាញ់សុខភាពចា៎អ្នកដែលមានទឹកនោមផ្អែមហើយស្រឡាញ់សុខភាព
ពីព្រោះនៅពេលខ្លះនៅពេលដែលយើងភ្លេចខ្លួនយើងអាចនឹងអនុវត្តខុសពេលខ្លះយើងទទួលទានមែនតើទៅអ្នកទឹកនោមផ្អែមមួយចំនួនបងប្អូនមួយចំនួនហើយនៅពេលដែលលោកភ្លេចខ្លួនលោកអាចនឹងមែនតើទទួលទានលឹះទាំងអ្នកជាទៅទៀតគេហៅថាពេកណាចាព្រោះបីមីនេះលោកបានចម្រិតបានលើកឡើងថាទាំងអ្នកដែលគាត់មានសុខភាពល្អធម្មតានិងអ្នកជំងឺទឹកនោមផ្អែមមើលទៅគឺយើងធ្វើអីកុំឲ្យពេកនៅក្នុងកម្រិតមួយដែលយើងអាចគិតថាវាអាចនឹងផ្ដល់ផលល្អសម្រាប់សុខភាពរបស់យើងបាទជាការពិតណាស់ហើយលើសពីនេះទៅទៀតនោះអ្នកជំងឺទឹកនោមផ្អែមគាត់បីជួបតាមដានជាមួយគ្រូពេទ្យឲ្យបានទៀងទាត់ទៅតាមការចាត់ចែងរបស់គ្រូពេទ្យដោយដែលបានជម្រាបជូនរួចហើយជំងឺទឹកនោមផ្អែមជាជំងឺរ៉ាំរ៉ៃមួយដែលទាមទារការព្យាបាលក្នុងរយៈពេលយូរហើយផលវិបាកនៃជំងឺទឹកនោមផ្អែមនេះផលវិបាករ៉ាំរ៉ៃមួយចំនួននោះគឺវាមិនសុទ្ធតែស្ដែងចេញជារោគសញ្ញាឲ្យយើងដឹងបានឆាប់រហ័សនោះទេប៉ុន្តែការជួបតាមដានជាមួយគ្រូពេទ្យការពិនិត្យត្រឹមត្រូវទៅតាមការចាត់ចែងរបស់គ្រូពេទ្យអាចឲ្យយើងឆាប់បានដឹងអំពីផលវិបាកទាំងនោះហើយគ្រូពេទ្យអាចធ្វើការព្យាបាលបានទាន់ពេលវេលាអាចឲ្យយើងជៀសផុតនៅផលវិបាកធ្ងន់ធ្ងរនានានៃជំងឺផ្សេងផ្សេងសម្រាប់អ្នកទឹកនោមផ្អែមចាពីព្រោះថាជំងឺទឹកនោមផ្អែមយើងអាចព្យាបាលជាទេប៉ុន្តែយើងអាចរស់នៅជាមួយនឹងវានឹងគឺបានមួយជីវិតបើសិនជាយើងតាមដានក៏ដូចជាថែរក្សាសុខភាពបានមួយគេថាថែរក្សាសុខភាពបានល្អប្រសើរទៅតាមអ្វីដែលជាការណែនាំរបស់គ្រូពេទ្យជំនាញលោកប្រចាំដិតមានជាសារអ្វីចុងក្រោយដែរទេចារំលែកជូនដល់ទស្សនិកជនចាបាទជាចុងក្រោយក៏សូមផ្ដាំផ្ញើទៅទស្សនិកជនទាំងអស់គ្នាសូមធ្វើការប្រុងប្រយ័ត្នថែទាំសុខភាពហើយចំពោះបងប្អូនដែលមានជំងឺទឹកនោមផ្អែមសូមធ្វើការព្យាបាលឲ្យបានត្រឹមត្រូវដោយមានការតាមដានជាមួយគ្រូពេទ្យជាទៀងទាត់ទៅតាមបច្ចេកទេសហើយសូមស្វែងរកព័ត៌មានដែលមានប្រភពច្បាស់លាស់ត្រឹមត្រូវជៀសវាងការសាក់ល្បងនៅអ្វីទាំងឡាយណាដែលមិនមានប្រភពច្បាស់លាស់ពីព្រោះមានកន្លងមកធ្លាប់ជាបទពិសោធន៍មានការសាក់ល្បងខ្លះវាជាហានិភ័យចា៎សារជាតិខ្លះថ្នាំខ្លះដែលយើងមិនមានប្រភពច្បាស់លាស់វាคล้ายទៅជាបន្ទុកទៅលើសុខភាពរបស់យើងជាពិសេសមុខងារតម្រងនោមនោះឯងធ្វើឲ្យតម្រងនោមនោះវាវិវត្តទៅរកខូចចុះខ្សោយរហ័សបង្កឲ្យទៅជាមានផលវិបាកចឹងជាស្លេកស្លាំងឡាក់ទាំងឡាក់ហើយប្រឈមនឹងការលាងឈាមផងដែរបាទចាបច្ចុប្បន្នសារៈសំខាន់ត្រង់ចំណុចនេះគឺការទទួលបាននូវព័ត៌មានគ្រប់ជ្រុងជ្រោយដែលត្រឹមត្រូវវាជារឿងមួយសំខាន់សម្រាប់បុគ្គលម្នាក់ម្នាក់នៅក្នុងការថែរក្សាសុខភាពហើយបើមានចម្ងល់អាចតាក់ទងជាមួយនឹងគ្រូពេទ្យជំនាញបានព្រោះថាឥឡូវនេះធនធានខាងវិស័យសុខាភិបាលរបស់យើងគឺមានគ្រប់គ្រាន់ហើយមានសមត្ថភាពដូចជាពេទ្យបរទេសដែរហើយមានការសរសើរច្រើនពីសំណាក់ប្រជាជនដែលគាត់មកទទួលសេវារបស់វិស័យសុខាភិបាលកម្ពុជាចាសសូមអរគុណលោកប្រចាំបណ្ឌិតសម្រាប់ការជម្រាបជូនយ៉ាងក្បោះក្បាយនៅប្រធានបទនៅក្នុងថ្ងៃនេះបញ្ជាក់ដល់លោកនាងដែរដែលយើងបានជជែកគ្នាច្រើនគឺពាក់ព័ន្ធទៅនឹងជំងឺទឹកនោមផ្អែមនិងជំងឺស្លេកស្លាំងចំណុចសំខាន់ទី1គឺការតាមដានសុខភាពឲ្យបានទៀងទាត់ដើម្បីធ្វើយ៉ាងណាបើសិនជាយើងជួបប្រទះទៅលើបញ្ហាប្រឈមណាមួយយើងអាចជួយបានតាមពេលវេលាទី2គឺការទទួលបាននូវព័ត៌មានជាក់លាក់និងព័ត៌មានត្រឹមត្រូវដើម្បីធ្វើយ៉ាងណាឲ្យសុខភាពរបស់យើងនឹងទទួលបាននូវសុខភាពល្អឬក៏អ្នកជំងឺទឹកនោមផ្អែមអាចគ្រប់គ្រងនូវស្ថានភាពជំងឺរបស់ខ្លួនបានល្អប្រសើរដែលអាចធ្វើឲ្យយើងនឹងរស់នៅជាមួយនឹងវាបានមួយជីវិតសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកបន្តជួបគ្នានៅក្នុងឱកាសក្រោយជាមួយនឹងប្រធានបទថ្មីៗបន្ថែមទៀតគណៈនេះនាងខ្ញុំរួមនឹងលោកប្រចាំដិតសូមអរគុណនិងសូមគោរពលាដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង